រវាងគប់ដែលធ្វើពីក្រដាស 1000 ស្រទាប់និងគប់ដែលធ្វើពីថ្មទម្ងន់ 500 គីឡូក្រាមតាមមួយណារឹងមាំជាងគ្នាអ្នកណាដែលចេញពីក្នុងនោះបានមុនគេនឹងទទួលបានប្រាក់រង្វាន់អ្វីបានជ្រើសរើសយកគប់ក្រដាសរីឯដាតាំងបានជ្រើសរើសយកគប់ធ្មប់ទោះបីជាក្រដាសមានលក្ខណៈទន់និងស្ដានក៏ដោយប៉ុន្តែនៅពេលដែលវាត្រូវបានបត់ជន់គ្នាដល់ទៅ 1000 ស្រទាប់វាមានភាពរឹងមាំខ្លាំងណាស់ដែលមិនអាចវាបំបែកបានឡើយរីឯគប់ថ្មរបស់ដាតាំងវិញគឺរឹងមាំខ្លាំងណាស់ទោះបីប្រើកម្លាំងបែកអស់ពីខ្លួនក៏មិនអាចចេញបានដែរអ្នកសម្របសម្រួលកម្មវិធីបាននាំយកឧបករណ៍ពីរមកហើយពួកគេបានលេងចាន់ឈ្នះដើម្បីជ្រើសរើសឧបករណ៍មុនក្នុងជុំនេះដែលតានឈ្នះហើយគាត់បានជ្រើសរើសយកកន្ត្រៃដោយទុកកាំបិតឲ្យអ្វីគាត់គិតថាកាំបិតប្រហែលជាមិនមានប្រយោជន៍នៅក្នុងគប់ក្រដាសទេប៉ុន្តែវាคล้ายជាសំណាងទៅវិញរីឯដាតាំងវិញមិនសូវមានសំណាងឡើយដោយសារការយកកន្ត្រៃទៅកោះថ្មវាគ្រាន់តែបង្កើតជាផ្កាភ្លើងប៉ុណ្ណោះមិនអាចបំផ្លាញអ្វីបានឡើយគាត់ស្រាប់តែមានការសោកស្ដាយចំពោះការសម្រេចចិត្តដ៏ឆ្លាតវៃរបស់ខ្លួនអ្វីប្រើកាំបិតទៅគិតយ៉ាងរហ័សជាមួយជាងក្រដាសហើយបានបើកវាបានរាប់សិបស្រទាប់រួចទៅហើយអ្នកសម្របសម្រួលបន្តដល់ឧបករណ៍បន្ថែមហើយលើកនេះដាតានក៏នៅតែទទួលបានសិទ្ធិជ្រើសរើសមុនដដែលគាត់បានជ្រើសរើសញូជើធំមួយអ្វីទទួលបានកាំបិតតូចមួយដែលមានមុខមុតស្រួយស័ក្តិសមខ្លាំងសម្រាប់គុកក្រដាសគាត់បានកាត់និងដាប់វាបានរាប់សិបស្រទាប់ទៀតរីឯញូរបស់ដាតាំងវិញគ្រាន់តែសូប៉ាំងមិនត្រឹមតែធ្វើឲ្យជាដៃប៉ុណ្ណោះទេថែមទាំងមិនរឹងមាំទៀតផងគាត់គ្មានជំរឿអ្វីក្រៅពីយកបំណែកជើដែលបាក់មកវាបន្តទីបំផុតថ្មដ៏រឹងមាំក៏បានប្រេះដែលធ្វើទីដាតាំងអាចរួចទៅមុខបានបន្តិចខណៈពេលដែលជញ្ជាំងក្រដាសរបស់អ្វីត្រូវបានបើកបានជា100ស្រទាប់ហើយប៉ុន្តែវាកាន់តែរឹងមាំនៅស្រទាប់ខាងក្នុងដែលស្ទើរតែមិនអាចប្រើកាំបិតដាប់បានគុកក្រដាសដែលមើលទៅសាមញ្ញតាមពិតទៅពិបាកដោះស្រាយជាងការគិតទៅទៀតពួកគេទាំងពីរនាក់បានតែបន្តវាបំបែកវាមិនឈប់ឧបករណ៍ជុំថ្មីត្រូវបានលាក់ទុកនៅក្នុងគុករបស់ពួកគេរៀងខ្លួនអ្នកសម្របសម្រួលបានប្រាប់ពីទីតាំងជាក់លាក់ប៉ុន្តែការយកវាចេញមិនមែនជារឿងងាយស្រួលនោះទេអ្វីត្រូវតែហែកស្រទាប់ផ្លាស្ទិកដែលរុំព័ទ្ធជុំវិញរីឯកំណកសាច់របស់ដាតាំងមានកម្ពស់ជាង1ម៉ែត្រហើយឧបករណ៍អាចនឹងស្ថិតនៅបាតក្រោមបំផុតគាត់ត្រូវតែពុះសាច់ទាំងអស់ចេញទើបអាចយកវាបានពួកគេទាំងពីរនាក់បានប្រឹងប្រែងអស់ពីកម្លាំងកាយអ្វីបានបើកកញ្ចប់មុនគេហើយទទួលបានឧបករណ៍ថ្មីគឺកាំបិតដែលមានទម្ងន់សមរម្យអ្វីបានកោះជញ្ជាំងបានជាង200ស្រទាប់ហើយខណៈពេលដែលដាតាមិនទាន់បានពុះសាច់បានពាក់កណ្ដាលផងដោយការប្រឹងប្រែងយ៉ាងខ្លាំងដាតាទីបំផុតបានរកឃើញយូរមួយគាត់បានវាទៅលើជញ្ជាំងថ្មយ៉ាងខ្លាំងក្លាទោះបីជាគាត់ហត់នឿយខ្លាំងរហូតដល់ឡានក្រហមមុខក៏ដោយក៏គាត់មិនព្រមចុះចាញ់ដែរប៉ុន្តែដោយសារឧបករណ៍មិនសូវល្អញូនោះក៏ខូចមុនពេលកំណត់គាត់ត្រូវតែប្រើកន្ទុយវីបន្តទៀតអ្វីជួបការលំបាកជាមួយជញ្ជាំងក្រដាសដែលកាន់តែក្រាស់ឡើងអ្នកសម្របសម្រួលបានយកឧបករណ៍ថ្មីមកហើយលើកនេះអ្វីទទួលបានសិទ្ធិជ្រើសរើសមុនគាត់បានយកពូថៅហើយទប់កាំបិតឲ្យដាតាំងដោយការរំពឹងទប់កាំបិតមិនអាចធ្វើអ្វីថ្មបានឡើយលើកនេះអ្នកសម្របសម្រួលបានលាក់ឧបករណ៍នៅក្នុងប្រអប់ដោយអ្វីត្រូវបើកប្រអប់បេតុងរីឯដាតាំងត្រូវបើកប្រអប់ក្រដាស100ស្រទាប់ពួកគេទាំងពីរនាក់បានវាបំបែករហូតដល់ដៃទន់អស់ហើយទីបំផុតអ្វីបានបើកប្រអប់បេតុងបានហើយទទួលបានកាំបិតរីឯដាតាំងក៏បានបើកប្រអប់របស់គាត់បានដែរបន្ទាប់ពីការប្រកួតអស់រយៈពេលជិត1ម៉ោងអ្វីចាប់ដើមអស់កម្លាំងអ្នកសម្របសម្រួលបានយកឧបករណ៍ធំមកពីរទៀតដោយអ្វីជ្រើសរើសយកចប់កាប់រីឯដាតាំងបានញួរដល់វគ្គដែលប្រត់អ្វីបានបើកគប់ក្រដាសបាន2ភាគ3ទៅហើយប៉ុន្តែចប់កាប់បែរជាខូចគាត់ត្រូវតែប្រើដៃជីករីឯដាតាំងវិញហាក់ដូចជាមានកម្លាំងខ្លាំងឡើងវិញគាត់វាបំបែកថ្មបានយ៉ាងរហ័សទីបំផុតដាតាំងបានយកទុំជ័យជំនះបានហើយឈ្នះការប្រកួតនេះសំណួរគឺបើជាអ្នកតែអ្នកនឹងធ្វើដូចម្តេចដើម្បីបើកគប់ក្រដាស1000ស្រទាប់ឲ្យបានលឿនបំផុត